សួស្តីប្រិយមិត្តជួបជាមួយនឹងខ្ញុំបាទអេដមីនSTសារជាថ្មីនៅក្នុងការចែករំលែកអំពីរូបភាពប្លែកៗក៏ដូចជាអត្ថន័យនិងប្រវត្តិនៃរូបភាពទាំងអស់នោះផងដែរដូចនេះខ្ញុំថ្ងៃនេះខ្ញុំមិនងំមុខអ្នកតែមើលសត្វអាក្រក់ៗចំនួន16ប្រភេទដែលរស់នៅក្នុងមហាសមុទ្រដែលភាគច្រើនយើងមិនសូវបានស្គាល់ឥឡូវនេះចង់ដឹងថាតើត្រីអាក្រក់ទាំងអស់នោះមានប្រភេទណាខ្លះសូមអញ្ជើញទៅទស្សនាទាំងអស់គ្នាទី1ត្រីក្បាល ដោយលោកអ្នកឃើញនៅក្នុងរូបនេះអញ្ចឹងត្រីនេះវាមានមុខអាក្រក់ហើយវាជាប្រភេទត្រីដែលការពារទឹកដីខ្លាំងណាស់វានៅគ្រប់កន្លៀតដែលអាចនៅបាននៅក្នុងជម្រៅពី3ទៅ5ម៉ែត្រនៃសមុទ្រទី2គឺចិនលែនស៊ូមប៊ីចិនលែនញីបើជញ្ជក់ឆ្អឹងនៅក្នុងទឹកសមុទ្រចំណែកឯចិនលែនឈ្មោលរស់នៅក្នុងចិនលែនញីអ្នកប្រហែលជាគ្មានសំណាងបានឃើញវាផ្ទាល់ទេព្រោះពួកវារស់នៅបាតសមុទ្រជម្រៅរាប់គីឡូម៉ែត្រឯណោះ ទី3គឺចិនលែនបបិតចិនលែនបបិតមានរាងកាយមុតមុតវាទាញចំណីរបស់វាលឿនណាស់ប៉ុន្តែមិនគ្រោះថ្នាក់ដល់មនុស្សទេកុំឲ្យតែជាន់វាដឹងតែឈាមជើងជាមិនខានទី4គឺមឹកយ៉ាមិនមែននៅក្នុងរឿងទេណាមឹកយ៉ាពិតជាមានមែនវាមានកម្ពស់ដល់ទៅ 59 ហ្វីតនិងទម្ងន់ជិត1 តោនកាលពីឆ្នាំ2004ជនជាតិជប៉ុនថតបានរូបវាប្រមាណសន្លឹកដែរពីឆ្នាំក្រោយមកគេចាប់បានវាតែម្ដង ទី 5 ត្រីឆ្លាមហ្គបលីនរស់នៅក្បែរផ្ទៃសមុទ្រជម្រៅប្រហែល 1300 ម៉ែត្រវាមានប្រវែងដល់ទៅ 3 ម៉ែត្រនិងលម្អឿន 3 ម៉ែត្រក្នុងមួយវិនាទីបើជួបវាគឺដឹងតែចប់ហើយទី 6 គឺខ្ញែសមុទ្រប្រអប់អូស្ត្រាលីឬក៏ជាភាសាអង់គ្លេសគេហៅថា Australian Box Jellyfish ខ្ញែសមុទ្រប្រភេទនេះជាខ្ញែដែលកាចជាងគេបំផុតវាអាចធ្វើឲ្យអ្នកសន្លប់កាំងបេះដូងនិងស្លាប់មួយរំពេច លើពីនេះវាចេះដេញទៀតផងទី7ត្រីបេរឡាយត្រីនេះមានពន្លឺតិចៗសម្រាប់ស្វែងរកចំណីព្រោះវារស់នៅកន្លែងងងឹតបំផុតនៃសមុទ្រទី8គឺត្រីប្លបតាមបណ្ដាញសង្គមអ៊ីនធឺណិតនាំគ្នាបង្អាប់ថាវាជាត្រីអាក្រក់បំផុតការពិតវាអាក្រក់តែនៅលើគោកទេដោយសារតែវាជាត្រីដែលរស់នៅក្នុងទឹកជម្រៅជ្រៅខ្លាំងពី600ទៅ1200ម៉ែត្រដូច្នេះ ពេលវាផ្លាស់ប្តូរសម្ពាធធ្វើឲ្យវាខូចទ្រង់ទ្រាយបែបនេះទៅទី9គឺត្រីឈីមារ៉ាត្រីនេះក៏ជាប្រភេទត្រីដែលគេចាត់ទុកថាជាត្រីអាក្រក់មួយរូបផងដែរទី10គឺមឹកបិសាចជញ្ជក់ឈាមវានៅលើផែនដីនេះមុនចំនួនដៃនៅសើទៀតដោយឡែកភ្នែកវាមានពណ៌ខៀវដៃ8និងមិនផឹកឈាមទេគ្រាន់តែបានឈ្មោះមកពីស្បែករបស់វា សូមបញ្ជាក់ផងដែរថានៅមិនទាន់អស់នៅឡើយទេទឹកសមុទ្រមានផ្ទៃក្រឡាធំជាងដីគោករាប់សិបដងមានន័យថានៅមានសត្វរាប់លានប្រភេទដ៏គួរឲ្យញញើតច្រើនទៀតរងចាំការស្រាវជ្រាវពីមនុស្សសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត